ន់តែទៅរៀនបន្តសក់ បងប្អូនអាចទៅរស់នៅប្រទេសកាណាដាបានទាំងក្រុមគ្រួសារ។ តើកម្មវិធីនោះគឺជាកម្មវិធីអ្វី? កម្មវិធីនោះគឺជាកម្មវិធីសិក្សាបន្តថ្នាក់អនុបណ្ឌិតនៅឯប្រទេសកាណាដា។ កម្មវិធីមួយនេះគឺគេអនុញ្ញាតឲ្យបងប្អូនអាចទៅរស់នៅប្រទេសកាណាដាបានទាំងក្រុមគ្រួសារ បានទាំងប្តីប្រពន្ធកូន។ ហើយចំពោះលក្ខខណ្ឌនៃការដាក់ពាក្យវិញ គឺគេតម្រូវឲ្យបងប្អូនមានអាយុចន្លោះពី18រហូតដល់40ឆ្នាំ មានសញ្ញាបត្រចាប់ពីបរិញ្ញាបត្រឡើងទៅ ហើយបងប្អូនត្រូវតែមាន GPA ចាប់ពី3ចុច IELTS ចាប់ពី6ចុចឡើងទៅ។ ចំពោះអត្ថប្រយោជន៍ដែលបងប្អូនទទួលបានពីកម្មវិធីមួយនេះ គឺបងប្អូនមានសិទ្ធិរស់នៅប្រទេសកាណាដាបានទាំងក្រុមគ្រួសារ ហើយបងប្អូនអាចធ្វើការបណ្ដើររៀនបណ្ដើរបាន។ ក្រោយបញ្ចប់ការសិក្សា បងប្អូននឹងទទួលបាន work permit រហូតដល់3ឆ្នាំ ហើយបងប្អូនធ្វើការតែ1ឆ្នាំនោះទេ បងប្អូនអាច apply យកសិទ្ធិរស់នៅអចិន្ត្រៃយ៍បាន។ ហើយចំពោះភរិយាវិញ គឺគាត់មានសិទ្ធិធ្វើការងារអ្វីក៏បានដែរ។ ជាចុងក្រោយ បើសិនជាបងប្អូនចង់ដឹងព័ត៌មានបន្ថែមទាក់ទងនឹងការសិក្សាបន្តថ្នាក់អនុបណ្ឌិតនៅឯប្រទេសកាណាដា សូមធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដូចខាងក្រោម។ សូមអរគុណ។